Today ISP get connected បတ်អាជីវកម្មក្លឹបកំសាន្តម៉ៃអាមីជាលើកទី3ដែលផ្កើនឹងការណែនាំរបស់អាញាធរខ្លាំងជាងរកដែរខ្លាំងប្រហែលរកដែរបាទខ្លាំងដូចរកដែរដូចរក3ដងបတ်បានដូចគ្នាទីបំផុតបាទឥឡូវនេះចាំមើលតើព័ត៌មានយ៉ាងម៉េចបាទនៅវេលាម៉ោង8យប់ថ្ងៃទី19ខែមីនាឆ្នាំ2019នៅក្លឹបកំសាន្តជាហៅម៉ៃអាមីដែលស្ថិតនៅទីតាំងផ្ទះលេខ159ផ្លូវលេខ360ភូមិ8សង្កាត់បឹងកង្កលទី1ខណ្ឌចំការមនបាទត្រូវដែលមានមេការក្លឹបឈ្មោះញឹមសុខុនភេទស្រីហីមេការស្រីទៀតញឹមសុខុនភេទស្រីបាទអញ្ញាធិបតីបានដឹងថាក្លឹបនេះគឺថាបានចុះណែនាំចំនួន2លើករួចមកហើយគឺលើកទី1នៅថ្ងៃទី6ខែមីនាលើកទី2នៅថ្ងៃទី7ខែមីនាឆ្នាំ2019ដោយសួររកអញ្ញាប័ណ្ណគឺថាម្ចាស់ក្លឹបនឹងមិនបានបង្ហាញទេបាទអញ្ចឹងដោយយោងតាមបណ្ដឹងរបស់ពាជ្ញាបរដ្ឋជិតខាងថាក្លឹបនេះបង្កការរំខានដេកពួនរបស់ពួកគាត់បាទអញ្ចឹងហើយទើបអញ្ញាធិបតីសម្រេចចុះបិទនៅយប់ថ្ងៃទី19នឹងតែម្ដងដោយសង្ស័យថាអាញាបានបើក្លឹបនេះអត់មានទៀតផងបាទអញ្ចឹងបាត់ហើយបាទចាប់បាត់ហើយអញ្ចឹងបាទអត់ព្រោះអមេរិកាឈ្មោះញឹកសុខខុនហ្នឹងក៏អត់បានបង្ហាញទេយើងសួរសមត្ថកិច្ចអាញាធរសួររអាញាបានគឺអត់បង្ហាញទេអញ្ចឹងយើងចង់និយាយដល់ខ្លីថាកំសោយបាទអាញាធរកំសោយអាញាធរអន់បាទអន់មែនតើព្រោះអីតែសួរទៅអត់មានត្រូវតែបាត់ហើយយកខ្សែមកពាត់មកចាក់សោគ្រប់ទៅបាទហើយចាំបាច់បន្តអីលើកទី2នេះបាទពជាពរដ្ឋស្រែកថ្លង់ណាដេញបានថ្លង់ណាដេញបានដល់ពជាពរដ្ឋស្រែកខាងពេកខ្លាចលឺដល់សម្ដេចចាប់ដើមទៅបិទម្ដងហើយណែនាំពីរដងណែនាំវិធីសាស្ត្រណែនាំសួរថាអញ្ញាបាននៅណាបានប្រើពាក្យណែនាំគេបាទបាទហើយរំខានដឹងហ៎ដូចយឹមធ្លាប់និយាយកន្លងមកអារឿងរំខានបើតែអស់លោករដ្ឋមន្ត្រីអស់នោះអស់លោកឯងនោះនិយាយចំទៅបាទមួយចំនួនតូចទេបងនៅក្បែរក្លឹបនោះសើថាអស់លោកដេកកើតអត់បាទស៊ីឆ្ងាញ់អត់និយាយដល់កម្រិតមួយហួសហេតុពេកប្រជាពលរដ្ឋថាថ្លង់ម្ដងអត់ទេណែនាំឲ្យអត់ទៅបិទបាទតែលើកទី2ណែនាំអត់ទៅបិទលើកទី3ខ្លាចផ្អើលបានប្រឹងទៅបិទឥឡូវប្រហែលអាចបើទៀតឬក៏មិនបាទគាត់ដឹងថាអត់អញ្ញាបានទេបិទក្រឹបចាំមានអញ្ញាបានសឹមនិយាយគ្នាទៀតហើយដោះស្រាយឲ្យចប់រឿងសម្លេងចេញទៅក្រៅបើថ្ងៃនឹងដោះស្រាយមិនចប់ហាមបើកនេះបានគេហៅថាអ្នកដឹកនាំវិធីសាស្ត្រនៃការដឹកនាំបើបានអ្នកឯងគ្មានអញ្ញាបានទៅបើមិនកើតមានអញ្ញាបានហើយបើអ្នកឯងបើទៅថ្លង់គេសួរថាខ្ញុំអនុញ្ញាតមិនកើតអ្នកឯងនៅតែបិទតដែលត្រូវឲ្យតែធ្វើឲ្យហើយសិនកុំឲ្យលឺទៅក្រៅបានខ្ញុំឲ្យបើកនេះវិធីសាស្ត្រគេដឹកនាំមិនដូចអស់លោកម្ចាស់មូលដ្ឋានមួយមួយព្រោះតែបានលុយទេបានអញ្ញាដែលដែរនឹងរហមអ្នកកាងបានអ្នកកាងក្លឹបណាគេបាទច្បាស់ជាមាន PM មន្ត្រី PM តកាងហីព្រោះអីត្រូវតែដាក់សមត្ថកិច្ច PM ប៉ូលីសតកាងក្លឹបនឹងបើអញ្ចឹងបើមិនបានបាទបាទរាល់ក្លឹបទាំងអស់មានបាទអត់មាននិយាយរឿងលាក់បាំងទេបាទបើមិនប៉ូលីសក៏ទាហានដែរបើមិនទាហានក៏ PM ដែរបាទអញ្ចឹងមានដំណាក់កាលរបស់គេគេនេរ៉ូស៊ីអញ្ចឹងប៉ុន្តែឲ្យចេះទទួលខុសត្រូវមែនតើកាងដូចក្លឹបរកអញ្ចឹងនោះហើយចាប់អ្នកកាងបានហើយលោកបរិទ្ធរឿងនេះខ្ញុំអាចនិយាយបានថាអញ្ញាធរទេដែលអន់ព្រោះថារងនៅបណ្ដឹងរបស់ប្រជាពលរដ្ឋលើកទី1យើងបានចុះទៅហើយយើងមិនណែនាំគាត់ថាសូមឲ្យម្ចាស់ក្លឹបទាំងអស់ដាក់ខ្ទប់សម្លេងធ្វើយ៉ាងណាកុំឲ្យរំខានទៅដល់អ្នកជិតខាងប៉ុន្តែធ្វើកិច្ចសន្យាឲ្យអស់លោកចេញមកវិញស្អែកឡើងដល់ដែរជាជនប្តឹងតដែរបាទអស់លោកទៅបិទលើកទី2ថាធ្វើកិច្ចសន្យាលើកទី2សួររោគអញ្ញាបានអត់មានហើយលោកអត់ហ៊ានបិទទៀតបើកទៀតដែរនៅតែគេបើកតដែរអានេះខ្ញុំសង្ស័យថាអាចពេលនោះគាត់គេនិយាយថាបងអើយបងទៅសិនទៅចាំខ្ញុំកែស្រួលបាទឥឡូវបងមកម៉ាណែបងក្រុមការងារបងជូនទឹកកែជូនស្ករឲ្យគាត់តែស្ករទៅបាទទៅហូបឯងក្រៅទៅតែតែស្ករស្ករទៅណានេះដែរខ្ញុំចង់និយាយថាពាក់ព័ន្ធអញ្ញាបានពាក់ព័ន្ធនឹងស្អីមានអត់នោះដូចខ្ញុំនិយាយមិនអញ្ចឹងអត់ខុសទេខ្ញុំហ៊ាននិយាយថាត្រូវបើគ្មានទេបាត់សិនទៅទៅរកមកសិនមានហើយសុំធ្វើបាទទី1ទី2សំឡេងនឹងសាកឲ្យខ្ញុំមើលឮចេញទៅក្រៅអត់បើឮខ្ញុំអត់ឲ្យបើណាគេគ្រប់គ្រងអភិបាលខណ្ឌបាទសកាត់អត់ហ៊ានជាមួយលោកទេ
អភិបាលខណ្ឌគាត់ជាប្រធានគណៈវិជាការឯកភាពខណ្ឌគាត់មានមនុស្សនៅក្នុងដៃគាត់ប្រើបាទមានមន្ត្រីសាលាខណ្ឌបាទមាននគរបាលមាន PM មានមេប៉ោះនៅតាមសកាត់ទៅស្ដាប់មើលបាទអញ្ចឹងមានស្អីប្រហែលជាគាត់មានចំណាយក្នុងនឹងដែរហ្នឹងមានភិកហ៊ុនគេបើកទៅហ្នឹងហើយហ្នឹងហើយអញ្ចឹងអានេះអ្នកស្រុកកំណត់រះបាទរះគាត់សួរមកទេខ្ញុំមិននៅនេះគាត់ឲ្យខ្ញុំប្រាប់តាមរះទៅរះប្រាប់តែអញ្ចឹងថាប្រហែលជាអញ្ចឹងហ្នឹងព្រោះមានខណ្ឌមួយចំនួនហ្នឹងកາງបើកដូចជាគ្រឿងញៀនអីចឹងទៅជាបិទបាំងលាក់រហូតបាទកុំឲ្យម្ដាយទៅចូលឮហើយសិតទៅប្រាប់ម្ដាយទៅចូលថាខណ្ឌនោះឯងល្អអត់មកបាទល្អអត់ខ្ចោះតែអពុតខណ្ឌនោះឯងកំពុងទៅក្រើកយ៉ាងខ្លាំងក្រៃលែងគ្រឿងញៀនបាទចៅឆក់បាទរហូតដល់ជន់បោទេមួយថ្ងៃគាត់កាន់ទូរស័ព្ទហ្នឹងនិយាយសឹងថាភ័យខ្លួនឯងបាទខ្លាចគេឆក់បាទកបោកស្ពាយស្រួលខ្លាចគេឆក់បាទអស់លោកជាថ្នាក់ដឹកនាំបាទគិតយ៉ាងម៉េចដែរបើសិនជាគេឆក់បាទកបោកប្រពន្ធកូនអស់លោកបាទអស់លោកប្រកាសជាធ្វើបាបនៅពេលដែលបកគលណាម្នាក់ដែលឆក់ឲ្យអស់លោកចាប់បានហ៎ឯងទៅលុយមកសងកូនអញឯងមុនបាត់មួយឯងឯងមុនបាត់ពួកឯងឆក់យកតាណាសរុបបញ្ជីបាទកុំឲ្យលើសពេកបាទក្នុងនាមជាអ្នកកាន់ច្បាប់សូមពង្រឹងផ្នែកអាហ្នឹងឲ្យបានមែនតែនបើសិនជាអស់លោកមិនសិបសុបជាមួយពួកវាទេអាចោអស់ហ្នឹងក៏វាគ្មានកន្លែងជ្រកដែរបាទកុំនិយាយថារំឃើញលោកប្រិទ្ធខ្ញុំគ្រាន់តែយកពាក្យសនុពររបស់ប្រជាពលរដ្ឋដែលគាត់ផ្ដាំតាមកម្មវិធីកំណត់រាជគាត់ថាសូមឲ្យម្ចាស់ក្លឹបម៉ៃអាមីមេតាទៅធ្វើច្បាប់ឲ្យបានរួមរំចាំបើកឡើងវិញប៉ុន្តែការបើកឡើងវិញនោះទៀតសោតប្រសិនបើក្លឹបរបស់អស់លោកលោកស្រីនៅតែមានសម្ដីរំខានក៏អាជ្ញាធរបិទដូចតែគ្នាទេអញ្ចឹងសំខាន់លោកលោកស្រីដែលជាម្ចាស់ក្លឹបហ្នឹងធ្វើយ៉ាងណាកុំឲ្យសម្លេងចេញមកក្រៅសោះយើងធ្វើបន្ទប់យើងឲ្យបានស្ងប់បើគេហៅថាសេឡង់សឺបន្ទប់ទៅរៀបឲ្យបានតាមស្តង់ដារកុំឲ្យលឺសម្ដីអីសោះអាហ្នឹងលោកបើកបានហើយប៉ុន្តែបើលោកមានច្បាប់ហើយលោកនៅតែបង្កសម្លេងរំខានក៏លោកបើកអត់បានដកដាល់ទេប្រជាពលរដ្ឋនៅតែប្តឹងអញ្ចឹងបាទនេះប្រជាពលរដ្ឋគាត់យល់ពីច្បាប់គាត់ប្តឹងបើសិនប្រជាពលរដ្ឋដែលនិតចិត្តខាងលោកដែលគេមិនយល់ពីច្បាប់គេខឹងគេអីមិនបានជួយការគេយកតែកេះអីមួយទៅដុតប្រៃជក់ចិត្តហ្នឹងអីទៅបាទមិនទៅអញ្ចឹងសូមប្តឹងប៉ុណ្ណឹងទេបាទក្លឹបបាទក្លឹបនិយាយចំទៅគឺឃ្លុំបេវារហូតគេថាមានស្នោមានអីប៉ងកាពីវាមានគេថាសម្លេងហ្នឹងគឺมันអាចចេញក្រៅបានទីមួយនៅតាមទ្វារបើកទ្វារក្នុងនៅទ្វារក្រៅបတ်សម្លេងបាទចូលទៅដល់ក្នុងបើកក្នុងអាក្រៅនេះបတ်បតោបន្តិចហើយគឺអត់ឮសម្លេងជះមកខាងក្រៅទេបើត្រូវយល់អបច្ចេកទេសនៃការធ្វើក្លឹបនេះបាទខ្ញុំធ្លាប់ជាអ្នកធ្វើសំណងខ្ញុំដឹងថាអ្វីដែលធ្វើទៅកើតសំរុំហើយទទួលយកបានបាទព្រោះខ្ញុំក៏ធ្លាប់ដើរធ្វើក្លឹបបាទជាអ្នកកាន់កាប់ក្លឹបឲ្យមេមួយចំនួនដែរបាទប៉ុន្តែក៏ឡោមកនោះឥឡូវនេះខ្ញុំគាត់ថាមិនមែនបោះបង់ចោលទេគាត់ថាសម្រាប់មករយៈពេលទៅមកអង្គុយនិយាយព័ត៌មានឲ្យលោកកាយុបាទដើម្បីសម្របសម្រួលខ្លួនឲ្យចេះញៀនច្រើនតិចវិជ្ជាគុណបាទអរគុណច្រើនឥឡូវយើងមើលតែរឿងមួយទៀតរឿងហ្នឹងចាប់តទៅថ្មីច្បាស់បាទរឿងក្លឹបហ្នឹងសូមឲ្យកែប្រែបាទយើងដែលត្រូវការដែលសំខាន់នៅក្នុងក្លឹបមួយមានឲ្យខ្លះស្ដាប់ខ្ញុំឲ្យច្បាស់បើអ្នកទាំងអស់គ្នាមិនតន់ចេះបើក្លឹបទី1មានអញ្ញាប័ណ្ណទី2សំឡេងបាទគឺមិនឲ្យលឺចេញមកក្រៅទៅធ្វើយ៉ាងម៉េចដឹងហើយបាទទី3ចំណតចតយានយន្តបាទត្រូវចេះទទួលខុសត្រូវបាទទីតាំងទៅរើសកន្លែងចតរថយន្តឲ្យបានត្រឹមត្រូវមិនមែនចតទៅពីសវាលពីសផាកដាលផ្លូវធ្វើឲ្យស្ទះចរាចរណ៍គេទេបាទអញ្ចឹងចំណុចដែលសំខាន់អញ្ចឹងមុននឹងបើកក្លឹបគេត្រូវរើសកន្លែងណាក៏មកមានប៉ះពាល់បិទតែកន្លែងគេរកស៊ីបានក៏ដោយក៏ប៉ុន្តែត្រូវធ្វើម៉េចក៏មកមានប៉ះពាល់ដល់ច្បាប់ចរាចរណ៍របស់រដ្ឋកម្ពុជាយើងបាទថារកចំណុចខ្លួនឯងកុំឲ្យរំខានដល់អ្នកដទៃបាទអរគុណ